ចានាងខ្ញុំសូមនាំប៉ាម៉ាក់បងប្អូនទាំងអស់គ្នាទៅរកមជ្ឈមណ្ឌល Relax Massage ដែលជាកន្លែងព្យាបាលឥតគិតថ្លៃចានេះគឺជាផ្សារតាពាំងក្លឹងបន្ទាប់ពីយើងឃើញផ្សារតាពាំងក្លឹងហើយគឺយើងបត់ចូលតាមច្រកផ្សារហ្នឹងតែម្ដងចាអញ្ចឹងពេលដែលយើងបត់ចូលទៅតាមច្រកផ្សារហ្នឹងគឺទៅឲ្យត្រង់ចាពេលដែលយើងទៅត្រង់គឺយើងនឹងបានឃើញប៉ុស្តិ៍សន្តិសុខចាអញ្ចឹងនេះគឺជាផ្សារតាពាំងក្លឹងអញ្ចឹងចូលតាមច្រកផ្សារហ្នឹងតែម្ដងហើយទៅឲ្យត្រង់អត់មានបាត់ឆ្វេងបាត់ស្ដាំទេចាគឺទៅត្រង់តែម្ដងពេលតែទៅត្រង់ហ្នឹងគឺនឹងបានឃើញប៉ុស្តិ៍សន្តិសុខចាដែលដាក់អក្សរថាអរគុណសន្តិភាពបន្ទាប់ពីឃើញប៉ុស្តិ៍សន្តិសុខនឹងហើយគឺធ្វើដំណើរទៅត្រង់បន្តទៀតអត់មានបត់ទៅណាទេណាចាទៅត្រង់ចាអញ្ចឹងអឺទៅត្រង់ប្រហែលជាដី200ម៉ែត្រនឹងបានឃើញមជ្ឈមណ្ឌល Relax Massage កន្លែងព្យាបាលឥតគិតថ្លៃតែម្ដងចាអញ្ចឹងនេះគឺជាកន្លែងព្យាបាលយើងអត់អស់លុយណាចាអញ្ចឹងលេខទូរស័ព្ទអាច call ទំនាក់ទំនងបានបន្ទាប់មកនេះគឺជាសកម្មភាពប៉ះម៉ាក់បងប្អូននៅក្នុងមណ្ឌលចាអញ្ចឹងព្យាបាលអត់យកលុយទេជារៀងរាល់ថ្ងៃ។